សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំសូមលើកយកនៅព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូនបានដឹងទាំងអស់គ្នាគឺមានចំណងជើងថាមហាជនរំភើបចិត្តក្រោយពីឃើញអង្គញាចិត្តធម៌ល្បីល្បីនាំគ្នាជួយឧបត្ថម្ភដល់នគរបាលដែលរងរបួសធ្ងន់ក្នុងករណីផ្ទុះធុងហ្គាសនៅសៀមរាបចាំមុននឹងចូលដល់ព័ត៌មានសូមបងប្អូនជួយចុច Like Share និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃក្រោយពេលដែលគ្រោះថ្នាក់ផ្ទុះធុងហ្គាសនៅខេត្តសៀមរាបដែលបណ្ដាលឲ្យមន្ត្រីនគរបាលម្នាក់រងរបួសធ្ងន់នៅខេត្តសៀមរាបរួចមកមហាជនក៏បានសំណូមពរឲ្យមានការជួយសង្គ្រោះក៏ដូចជាជួយឧបត្ថម្ភជាថវិកាទូតិចក្តីច្រើនក្តីដល់បងប្រុសនគរបាលរូបនោះតែបានលះបង់សាច់ស្រស់ក្នុងការចូលសង្គ្រោះក្នុងករណីផ្ទុះធុងហ្គាសមួយនេះក្រៅពីនេះដែរលោកតាន់កឹមសួរក៏បានចេញមុខអំពាវនាវរកការឧបត្ថម្ភក៏ដូចគ្នាជូនដល់បងប្រុសព្រោះគាត់ពិតជាត្រូវការថវិកាដើម្បីទៅសង្គ្រោះជីវិតនៅប្រទេសថៃជាបន្តទៀតនៅយប់នេះដែរលោកអង្គញាចតធរពីររូបក៏បានចេញមុខឧបត្ថម្ភភ្លាមៗដល់បងប្រុសមន្ត្រីនគរបាលរូបនេះតែក្នុងនោះលោកអង្គញាដួងឆាយឧបត្ថម្ភថវិកា1លានរៀលនិងអង្គញាទាវិចិត្រឧបត្ថម្ភថវិកាចំនួន4លានរៀលផងដែរសកម្មភាពមនុស្សធម៌បែបនេះចាខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរមួយនេះបានធ្វើឲ្យមហាជនរំភើបចិត្តយ៉ាងខ្លាំងនិងគាំទ្រឲ្យមានអំពើល្អបែបនេះរហូតផងដែរចាសម្រាប់ព័ត៌មានដែលនឹងខ្ញុំជម្រាបជូនចាក៏មានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនានៅព័ត៌មានមួយនេះចាសសូមអរគុណនិងសូមជម្រាបលា